វាអាក្រក់បំផុតនៅពេលដែលអ្នកសាវជ្រាវអ្នកបង្រៀនមិនចេះប្រវត្តិសាស្ត្រហើយនិយាយទឹកនោមផ្អែមសពោះពួកទឹកនោមផ្អែមពួកអត់ដឹងប្រវត្តិសាស្ត្រអត់ដឹងប្រវត្តិសាស្ត្រហើយអត់ដឹងប្រវត្តិសាស្ត្រនេះគឺជាការជន់ច្រំដែលច្រំដែលនៅក្នុងសង្គមកម្ពុជាយើងអានប្រវត្តិសាស្ត្រមកពីអាមេរិកយើងអានប្រវត្តិសាស្ត្រអ្នកខ្លះមោទនភាពចេះអង់គ្លេសចេះរុស្ស៊ីចេះបារាំងប៉ុន្តែចុកខ្មែរដែលអត់បានចេះភាសាគេតើពេលណាខ្មែរដែលអានប្រវត្តិសាស្ត្រដោយខ្លួនឯងអញ្ចឹងហើយបានជារាជមន្ត្រីសភាខំធ្វើកិច្ចការហ្នឹងធ្វើកិច្ចការហ្នឹងយើងទាញអប្សរាចេញពីផ្ទាំងអង្គរដើម្បីរៀបរាប់ខ្ញុំមានប្រវត្តិរបស់វាខ្ញុំមានអ្នកវិនិយោគកូរ៉េមួយឃើញនៅអង្គរតូចដែលស្អាតហ្នឹងគឺរាជមន្ត្រីសភាអ្នករៀបចំអង្គរតូចដែលស្អាតមុខអង្គរស្អាតហ្នឹងអើមាន parking មានដេញលក់អីអីហ្នឹងគឺខ្ញុំអ្នករៀបចំកិច្ចការហ្នឹងតែទ្វាក្រោយអ្នកមិនដឹងទេធ្វើកិច្ចការហ្នឹងបាទអេហេតុអីមានអ្នកខ្លះជួបខ្ញុំបានជជែកលេងជាមួយអាដាមហ៊ុនម៉ូនីដែលពេលនិយាយថាខ្មែរស្គាល់ចិនតែចិនអត់ស្គាល់ខ្មែរអញ្ចឹងយើងខំធ្វើអេបហ្នឹងដើម្បីបកប្រែយើងបកប្រែបានជា5ភាសារួចទៅហើយដើម្បីដកដាក់តាមកប៉ៅយន្តហោះឲ្យគេស្គាល់ពីកម្ពុជាចិនគេអត់ស្គាល់ខ្ញុំសំភារឲ្យស្គាល់កូនសិស្សហ្នឹងមិនស្គាល់ប្រហែលនិស្សិតហ្នឹងមិនស្គាល់